បោះចោលអតីតកាលដ៏កខ្វក់ Fiyata កំពុងស្រវាចាប់ក្តីស្រមៃលើវិថីក្លាយជាស្ត្រីចក្រវាលកម្ពុជានាពេលអនាគតលើឆាកប្រកួត Miss Universe Cambodia។ ត្រូវការដំឡើង Steam Spa Sauna អាងទឹកក្តៅទឹកត្រជាក់និងអាងទឹកគ្រប់ប្រភេទទំនាក់ទំនងណាប់ទូនឥឡូវនេះ078ការ៉េ543។ បន្ទាប់ពីបានប្រកាសបើកទំព័រជីវិតថ្មីលើការបោះជំហានជុំប្រកួតវិស័យសម្រស់តារាសម្ដែងថៃនរៈសុចិតាហៅ Fiyata កំពុងទទួលបានកម្លាំងចិត្តគាំទ្រពីសំណាក់បងប្អូនអ្នកស្នេហាវិស័យបបរកញ្ញាដែលចង់ឃើញរូបនាងបញ្ចេញឥទ្ធិពលដ៏ខ្លាំងក្លាក្នុងនាមជាស្ត្រីដែលឆ្លងកាត់នូវបទពិសោធន៍ជីវិតស្ទើរតែគ្រប់រសជាតិតាមរយៈការឈានជើងមកកាន់វិស័យបបរកញ្ញានេះ Fiyata បានចែករំលែកនៅបណ្ដាញសង្គមឲ្យដឹងថានេះជាពេលវេលាដែលនាងត្រូវដើរដើម្បីបំពេញនូវក្តីស្រមៃរបស់ខ្លួនសាជាថ្មីដែលគ្រប់គ្នាមានឱកាសស្មើៗគ្នានៅក្នុងការផ្លាស់ប្ដូរខ្លួនឯងឲ្យប្រសើរជាងមុនមានសិទ្ធិនៅក្នុងការបំពេញនូវក្តីស្រមៃដែលខ្លួនមានគ្រប់គ្នាមានអតីតកាលមិនថាល្អឬអាក្រក់នោះទេវាបានបង្កើតជាខ្លួនយើងសព្វថ្ងៃនេះកុំសោកស្ដាយយើងមិនអាចត្រឡប់ទៅកែប្រែអ្វីបាននោះទេតែអ្វីដែលយើងអាចកែប្រែនិងគ្រប់គ្រងបានល្អគឺពេលបច្ចុប្បន្នដើម្បីអនាគតកាន់តែល្អប្រសើរជាងមុនតួឯកស្រីនៅក្នុងបទបងឯការូបនេះបានសម្ដែងនូវការអរគុណដល់អ្នកដែលបានស្រឡាញ់និងជឿជាក់នឹងផ្ដល់ឱកាសដល់រូបនាងនាងសន្យានឹងខិតខំប្រឹងប្រែងឲ្យល្អបំផុតតាមដែលអាចធ្វើទៅបានគូបញ្ជាក់ផងដែរថាកាលពីឆ្នាំ2010 Fiyata ធ្លាប់ទទួលបានជ័យជំនះនៅក្នុងចំណាត់ថ្នាក់លេខ2ពីកម្មវិធី Fresh Boy and Girl ចាប់តាំងពីពេលនោះមករូបនាងតែងតែលេចមុខនៅក្នុងការថត spot ពាណិជ្ជកម្ម model និងវីដេអូចម្រៀងកាយវិការជាដើមបច្ចុប្បន្ននេះ Fiyata កំពុងវិវត្តខ្លួនទៅជាសិល្បៈចម្រៀងនិងជាអ្នកផ្សព្វផ្សាយផលិតផលរបស់ម៉ាកយីហោមួយនៅក្នុងស្រុកដ៏ល្បីផងដែរ។